ខ្ញុំជឿចាស់បងណាមានអរគុណអរគុណអត់បាទបាទតែខ្ញុំយល់បើបាត់ខ្ញុំខ្ញុំតែជាប់ពពុះខ្ញុំអាចទៅនាំមនុស្សការោតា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 បានតែមកបានលើមកចាំថាខ្ញុំនិយាយថាអង្គមិនទៅតែទេជួបមេប៉លីសទេមីងតាមរហូតបាទនេះអាក្រក់អាក្រៃដល់ខ្នាចុះមីងឯងខ្លាឡាអាក្រៃដល់ខ្នាតាមរហូតអាមួយនោះចុះភៀវអត់បានយ៉ាងឯងមីងអើយយើងរក32ដុល្លារទិញកំភ្លេតទៅមានអីមើលទៅមកសរីមួយថ្ងៃមានអីទេបន្តែពេលខ្ញុំប្រជុំនៅមុខគាត់គាត់នៅនឹងដែរខ្ញុំចូលដែរខ្ញុំនិយាយច្បាស់ចាំថាខ្ញុំនិយាយច្បាស់មួយឆ្នាំយោយខ្ញុំនិយាយច្បាស់ឆ្នាំយើងស្គាល់ច្បាស់ហើយអីលោកមានមានបាត់ហើយខ្ញុំប្រាប់ហើយគាត់ខ្លួនតែតែតែបានហើយគាត់ខ្លួនហើយគាត់អត់ខោបានហើយគាត់ខ្លួនមួយឯងហាគេខែម៉ានបងអន្តឹងទៅវិញទៅអូយខ្ញុំខ្លាំងខ្ញុំប្រដឹងមែនតែខ្ញុំធ្វើការតាមខ្លួនតែខ្ញុំប្រដឹងមែនតែអីពួកខ្ញុំធ្វើការរបស់ខ្ញុំខ្ញុំប្រដឹងអាចចាំខ្លួនឯងទៅខ្ញុំខ្ញុំទៅខ្ញុំមកចំណាយពេលខ្ញុំមិនទៅអូនចាស់បើជុំថាថាដល់ស្អែកទៅសាក់ខ្ញុំចង់ឯងអីអីគាត់មានតែចូលទៅត្រូវហ៊ុនគាត់ហ่าចាចាចូលបាទមិនទៅចង់មកទៅណាតែមហាគាត់តែមិនទៅទៅមិនទៅសុផុតចូលតែម្ដងទៅណាចាប់ដាក់អីចាំបាច់ប្រឡាយចាំឲ្យមើលទេបីមានបានហើយហ៊ុនគាត់អត់ទៅធ្វើតែមិនទៅណាហើយថាតែទៅគាត់ប្រែគាត់ប្រែខ្លាំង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 អីអីអាចស្រ័យពីឥឡូវឯងបងឯងសាមកពួកខ្ញុំយកពួកឯងសាមកហេហេសាមកខ្ញុំអីណានិយាយភាសាភាសាខ្ញុំចេះនិយាយអីភាសាមានសុខនិយាយទៅឲ្យតែនិយាយពួកនិយាយតែខ្ញុំនិយាយមកតែខ្ញុំនិយាយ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 តែខ្ញុំអើយលើយលើយលើយគាត់គេមិនឡើយតែគេថាខ្មែរគេស្វាគមន៍ដល់គេស្វាគមន៍ដល់គេ